បាទសួស្តីបាទពុកម៉ែបងប្អូនជាទីគោរពរាល់អានបាទកុំភ្លេចចុច Subscribe បាទចុចសញ្ញាកណ្ដឹងហើយនឹងចុច Like ម្នាក់មួយមើលណាបាទអូខេឥឡូវជួបព័ត៌មានទាំងអស់គ្នាបាទព័ត៌មានមួយគឺរឿងហុងស៊ុយបាទអត់ទាន់ទៅណាឆ្ងាយពីរឿងហុងស៊ុយទេបាទអត្តបទមួយគាត់បានសរសេរថាបាទផ្ទះមានចិន្តាច្រើនបាននាំឲ្យស្វាមីបាទក្បត់ចិត្តបាទអញ្ចឹងគួរតែកាត់បន្ថយចិន្តាណាបាទបាទមនុស្សជាច្រើនបាទតែនិយាយថាចង់បានសេចក្តីសុខក្តុំបាទទាល់តែរស់នៅពីអ្នកបាទគូស្នេហ៍ប៉ុន្តែការយល់ឃើញបាទនេះបាទមិនមែនជាការពិតនោះទេព្រោះការរស់នៅបែបនេះបាទពេលខ្លះតែមានភាពរកម្មរកុសកើតឡើងដែរតាមក្បួនហុងស៊ុយបានឲ្យដឹងថាបាទការសង់ផ្ទះមិនបានប្រក្រតីបាទត្រឹមត្រូវតាមក្បួនខ្នាតតែងតែនាំឲ្យកើតរឿងរ៉ាវប្រចាំបាទប្រទាំងប្រទើសណាបាទនឹងចំនួនវិវាទមិនចេះចប់មិនចេះហើយបាទមានបច្ច័យជាច្រើនដែលបាទតែងធ្វើឲ្យភាពរកម្មបាទរង្គោះរង្គើរវាងប្រពន្ធប្តីបាទតែងដែលកើតមានឡើងឥតឈប់ឈរបាទទោះបីជាបែបណាតាមក្បួនបាទបាទតាមក្បួនហុងស៊ុយគឺគេតែងបាទមានជំនឿថាការសង់ផ្ទះបាទមិនគប្បីធ្វើចិន្តាលើសពី1ទេបាទអញ្ចឹងអត់ធ្វើចិន្តា2ណាបាទហើយថានោះបាទផ្ទះធំប៉ុណ្ណាក៏គូធ្វើចិន្តាមួយកន្លែងដែរព្រោះការបាទព្រោះថាការសាងសង់ចិន្តាច្រើននោះអាចបង្កឲ្យបរោះបាទមានចិត្តបារេមិនសូវស្មោះត្រង់ហើយតែងក្បត់បាទចិត្តភរិយាទៅរកស្រីក្រៅបាទទៅមានប្រពន្ធចុងឬក៏ទំនាក់ទំនងផ្លូវភេទបាទរង្គើរង្គើជាដើមបាទគឺអត្តបទនេះគឺប៉ុណ្្នឹងទេបាទគឺអញ្ចឹងបើតាមក្បួនហុងស៊ុយចិនគេឲ្យមានចម្ដាឡើងផ្ទះច្រើន2 3អញ្ចឹងណាបាទគេឲ្យសង់តែមួយទេគឺចម្ដាឡើងផ្ទះហ្នឹងអូខេបាទទោះជាណាបាទយកទៅគិតមើលទាំងអស់គ្នាទៅគឺតើការទស្សន៍ទាយនឹងត្រូវឬក៏ខុសយើងពិចារណាទាំងអស់គ្នាទៅសូមហៅផលអត់អូខេអរគុណបាទជួបគ្នាវីដេអូក្រោយបាយបាយបាទជម្រាបលា